បងប្អូនជឿអត់តាំងពីខ្ញុំស្រឡាញ់ជាមួយប្រពន្ធខ្ញុំមក10ឆ្នាំចូល11ឆ្នាំនេះមកគឺខ្ញុំអត់ដែរបានក្បត់ប្រពន្ធខ្ញុំឬក៏តែមានស្រីខាងក្រៅទេថ្ងៃនេះខ្ញុំសូមនិយាយពីអារម្មណ៍ពិតនៃការស្រឡាញ់ប្រពន្ធខ្ញុំរវាងដែលខ្ញុំស្រឡាញ់គ្នានេះគឺចូល11ឆ្នាំហើយអញ្ចឹងការស្រឡាញ់របស់ខ្ញុំគឺអត់មានដែរប្រែប្រួលជាមួយប្រពន្ធខ្ញុំទេហើយដោយវីដេអូមុនខ្ញុំធ្លាប់និយាយដែរថាកាលពីដើមឡើយខ្ញុំក៏មិនមែនថាជាមនុស្សដោយថាសុភាពឬក៏បរិសុទ្ធស្មោះស្នេហ៍ដែរគឺធ្លាប់មានសង្សារច្រើនធ្លាប់ខូចលប់ខិលដែរបន្ទាប់ពីបានជួបប្រពន្ធខ្ញុំចាប់ផ្ដើមកែប្រែពីមនុស្សធ្លាប់ខូចខលធ្លាប់មានស្រីដើរតញ៉ែគេពីមួយទៅមួយរហូតបានជួបប្រពន្ធខ្ញុំនេះគឺខ្ញុំចាប់ផ្ដើមស្គាល់អ្វីទៅថាជាសេចក្តីស្រឡាញ់អ្វីទៅជាស្នេហាអ្វីទៅជាគ្រួសារអញ្ចឹងខ្ញុំក៏គិតថាអ្វីនេះហើយគឺអ្វីគួរលះបង់ភាពសប្បាយរីករាយខ្លះទៅបាទរឿងខាងក្រៅអញ្ចឹងយើងវិលមកមើលនៅក្នុងគ្រួសាររបស់យើងវិញយើងមានគ្រួសារយើងមានប្រពន្ធហើយអញ្ចឹងយើងត្រូវចេះស្រឡាញ់ចេះផ្ដល់ភាពកក់ក្ដៅក៏ដូចជាតម្លៃឲ្យប្រពន្ធយើងឲ្យបានច្រើនព្រោះដោយសារអីដោយសារតែខ្ញុំគាត់ថា10ឆ្នាំมันមានប្រហែលដងទេបងប្អូនបើសិនជាយើងនៅតែបដែតបដោយសប្បាយភ្លេចខ្លួនអញ្ចឹងជីវិតយើងពិតជារស័ព្ទអត់ដែលរកកោះរត់ត្រៃគ្មានទេអញ្ចឹងខ្ញុំគិតថាខ្ញុំជួបប្រពន្ធខ្ញុំនេះបាទជានារីល្អមួយសម្រាប់ខ្ញុំបាទអាចផ្លាស់ប្ដូរពីអត្តចរិតរបស់ខ្ញុំបានច្រើនណាស់បាទហើយអ្វីដែលសំខាន់គឺពួកយើងចាប់ដៃគ្នាសាងពីបាតដៃរទេរហូតបន្ទោពេលនេះទោះយើងមិនទាន់ជាមានអីដុំកពួនក៏ពួកយើងនៅតែបន្តទៅមុខទៀតដើម្បីសម្រេចនៅគោលដៅជាច្រើនដែលពួកយើងចង់បានខ្ញុំពិតជាសំណាងដែលបានស្គាល់ប្រពន្ធខ្ញុំដែលបានរួមរស់នៅជាមួយប្រពន្ធខ្ញុំសាងគ្រួសារមួយដ៏តូចដ៏កក់ក្ដៅមួយនេះហើយខ្ញុំនិយាយមែនបើសិនជាខ្ញុំចេះបតែបដោយរាល់ថ្ងៃនេះមិនខ្វះទេអ្នកដែលគាត់ស្រីទៅថាគាត់ស្រឡាញ់យើងគាត់ឆាតមករកយើងបើយើងនិយាយអាក្រក់ស្អាតទៅវាមានច្រើនអញ្ចឹងខ្ញុំសូមអត់និយាយអីទៀតទេព្រោះដឹងថាយើងអ្នកសិល្បៈយើងមនុស្សមហាជនមានគេឆាតមកយើងច្រើនឆាតមកលេងផងឆាតមកញ៉ៃញងយើងផងឆាតមិននិយាយថាខ្ញុំនិយាយនេះទៅគឺយើងអស់ចាអីទេប៉ុន្តែជាធម្មតាដូចខ្ញុំនិយាយចឹងថាសិល្បៈគេស្គាល់យើងច្រើនអញ្ចឹងមិនខ្វះទេអ្នកដែលឆាតមកយើងហើយណាមួយទៅខ្ញុំអត់ដែរទៅខ្វាយខ្វល់ជាមួយនឹងរឿងចឹងទេសូម្បីតែ Facebook Page Telegram ឬក៏អី account TikTok ឬក៏កងធនាគារផ្សេងអីគឺខ្ញុំឲ្យប្រពន្ធខ្ញុំអ្នកគ្រប់គ្រងទាំងអស់អញ្ចឹងហើយការរកចំណាយការចេញចូលគ្រប់សពបែបយ៉ាងគឺប្រពន្ធខ្ញុំដឹងលឺទាំងអស់មុនធ្វើអីគឺខ្ញុំឆ្លងកាត់ប្រពន្ធខ្ញុំមុនសិនគឺខ្ញុំអត់មានសម្រាប់ចិត្តខ្លួនឯងមិនមែនមានន័យថាខ្ញុំធ្វើមិនកើតទេប៉ុន្តែធ្វើអីតើតមានការពិភាក្សាគ្នាជាមុនសិនព្រោះដោយសារយើងមានគ្រួសារយើងមានប្រពន្ធហើយអញ្ចឹងធ្វើអីមួយយើងត្រូវពិភាក្សាយោបល់គ្នាសិនតើយើងធ្វើអាមួយនេះវាកើតអត់ឬក៏ត្រូវអត់តើយើងអាចធ្វើទៅបានអត់កុំចេះតែធ្វើអីទៅតាមអារម្មណ៍តាមអំពើចិត្តដែលយើងចង់ធ្វើព្រោះដោយសារឥឡូវយើងមិនមែនខ្លួនមួយទេមុនទេយើងខ្លួនពីរហើយនេះក៏សល់បញ្ជាក់ថាយើងគោរពយើងឲ្យតម្លៃយើងស្រឡាញ់ប្រពន្ធយើងផងដែរមិនមែនមានន័យថាគ្រប់បែបយ៉ាងនៅប្រពន្ធកាន់កាប់ហើយគឺយើងអន់យើងតូចទាបយើងសោយយើងចាញ់ប្រពន្ធមិនដូច្នេះទេបងប្អូនគឺយើងស្រឡាញ់យើងឲ្យតម្លៃប្រពន្ធយើងអញ្ចឹងវាមិនមែនជារឿងខុសឆ្គងអីទេជាការពិតណាស់បើសិនជាយើងប្តីប្រពន្ធយើងចេះស្រឡាញ់គ្នាចេះគោរពចេះឲ្យតម្លៃគ្នាចេះស្គាល់អ្វីទៅជាគ្រួសារចេះដឹងសុខទុក្ខទុរៈគ្នាទៅវិញទៅមកទៅត្រជាក់ទៅក្តៅអ្វីដែលសំខាន់យើងចេះជួយចែករំលែកនៅទុកគ្នាដូចថាយើងមានការងារអីយើងមិនបាច់ដូចថាយើងបែងចែកការងារស្រីប្រុសបាទពួកខ្ញុំរងថ្ងៃពីអ្នកប្តីប្រពន្ធនេះគឺអត់ដែរចេះបែងចែកការងារស្រីប្រុសទេអ្វីដែលយើងអាចជួយគ្នាបានគឺជួយដូចខ្ញុំអញ្ចឹងការងារនៅក្នុងផ្ទះមិនថាចានចក្រានជើងឆ្នាំងបោកខោអាវឬក៏ដាំគក់ដើរផ្សារគឺខ្ញុំរ៉ាប់រងបានហើយនៅផ្ទះប្រពន្ធខ្ញុំក៏មានការងារផ្សេងធ្វើទៅដូចការងាររបស់គាត់រកស៊ីតាមអនឡាញឬអីចឹងទៅផ្នែកកាត់តវីដេអូអីផ្សេងគ្នាបងប្អូនជំនាញគឺមិនមែនប្រកាសថាមនុស្សស្រីមិនអាចធ្វើបានទេដូចជាកាត់តវីដេអូហើយខាង design អីផ្សេងការធ្វើអីផ្សេងរកលុយតាម Facebook Page YouTube អញ្ចឹងទៅអញ្ចឹងពួកខ្ញុំអត់ដែរទៅចាប់អំណាមគ្នាទេគឺយើងសិតតែមានទូនាទីការងាររៀងខ្លួនអញ្ចឹងអ្វីដែលសំខាន់នោះគឺយើងចេះយកគ្នាអធិស្ឋានគ្នាបានច្រើនទៅនោះបានយើងរកអីសក់ឃើញហើយនៅក្នុងគ្រួសារ